អាដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរមានក្តីរំពឹងទុកថាកិច្ចប្រជុំក្រុមការងារទេសចរប្រទេសមហាអនុតំបន់មេគង្គលើកទី51នឹងវេទិកាទេសចរមេគង្គឆ្នាំ2023ដែលប្រព្រឹត្តទៅនៅខេត្តព្រះសីហនុដែលកម្ពុជាត្រៀមធ្វើជាម្ចាស់ផ្ទះនាចុងខែមេសាឆ្នាំ2023ខាងមុខនឹងក្លាយជាឱកាសជួយផ្សព្វផ្សាយបង្ហាញនិងទាក់ទាញកំណើនភ្ញៀវទេសចរអន្តរជាតិបន្ថែមទៀតការថ្លែងបែបនេះធ្វើឡើងក្នុងកិច្ចប្រជុំជាមួយនឹងគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំការងារទេសចរលើកទី51និងវេទិកាទេសចរមេគង្គឆ្នាំ2023នៅទីស្តីការក្រសួងទេសចរអាដាមថងរដ្ឋសាស្ត្រអគ្គនាយកនៃអគ្គនាយកដ្ឋានអភិវឌ្ឍទេសចរនិងសហប្រតិបត្តិការអន្តរជាតិបានឲ្យដឹងថាកិច្ចប្រជុំខាងលើនឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែមេសាឆ្នាំ2023ដោយមានសមត្ថភាពចូលរួមកម្រិត Head NTO និងមន្ត្រីបច្ចេកទេសសរុប80រូបរីឯវេទិកាទេសចរមេគង្គឆ្នាំ2023នឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែមេសាឆ្នាំ2023ដោយមានការចូលរួមពីប្រតិភូតំណាងប្រទេស GMS វិស័យឯកជនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិសរុបចំនួន180នាក់អាដាមបន្តថានៅក្នុងនោះក៏មានការរៀបចំទីតាំងពិព័រណ៍ប្រកបដោយនិរន្តរភាពចំនួន20កន្លែងនៅសន្តិគមន៍ឯករាជ្យដោយក្នុងនោះទីតាំងចំនួន6នឹងត្រូវរៀបចំរចនាដោយក្រសួងទេសចរសម្រាប់ប្រទេសជាសមាជិក GMS ក្រៅពីនេះក៏មានការរៀបចំតាំងបង្ហាញពិព័រណ៍រូបភាពគោលដៅថ្មីៗរបស់ប្រទេសជាសមាជិក GMS ដោយបានរៀបចំរូបភាពដែលប្រទេស GMS បានប្រគល់ជូនគូជម្រាបថាកិច្ចប្រជុំក្រុមការងារទេសចរប្រទេសមហាអនុតំបន់មេគង្គលើកទី51និងវេទិកាទេសចរមេគង្គឆ្នាំ2023គឺមានពាក់ព័ន្ធនឹងប្រទេសចំនួន5ជាសំខាន់រួមមានកម្ពុជាចិនឡាវមីយ៉ាន់ម៉ាថៃនិងវៀតណាមដោយមានវិក្កាមិននិងអ្នកជំនាញទេសចរមកពីបណ្ដាប្រទេសផ្សេងៗផងដែរ